ឲ្យគ្រប់សូមមានការប្រុងប្រយ័ត្នផងអស់ដង្កូវហ្វូងពេលនេះក្រសួងកសិកម្មរកឃើញខេត្ត3ជាប់ព្រំដែនវៀតណាមផ្ទុះករណីរុយសបំផ្លាញដំណាំប្រជាកសិករទាំងអស់គួរបង្កើនការប្រុងប្រយ័ត្នចុះតាមដានពិនិត្យផលដំណាំឲ្យបានដិតដល់ខណៈក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រទះឃើញវត្តមានសត្វចង្រៃប្រភេទរុយសកំពុងកើតមាននៅខេត្តចំនួន3ជាប់ព្រំដែនវៀតណាមនេះបើតាមកញ្ញាអឹមរចនាមន្ត្រីអ្នកនាំពាក្យក្រសួងកសិកម្មបញ្ជាក់ប្រាប់អ្នកសារព័ត៌មានកាលពីយប់ថ្ងៃទី1កក្កដាកញ្ញាអឹមរចនាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មបានឲ្យដឹងថា មានខេត្តចំនួន3កំពុងរងការបំផ្លាញពីពពួករុយសក្នុងនោះរួមមានខេត្តព្រៃវែងស្វាយរៀងនិងខេត្តតាកែវមន្ត្រីនាំពាក្យរូបនេះអះអាងថាបន្ទាប់ពីបានជោគជ័យលើយុទ្ធនាការបង្ក្រាបដង្កូវហ្វូងឥឡូវនេះយើងចាប់ផ្ដើមមានវត្តមានសត្វរុយសបំផ្លាញលើស្រូវនេះមួយទៀត ដែលឥឡូវនេះកំពុងតែមានការរាតត្បាតនៅខេត្តចំនួន3តាមព្រំដែនកម្ពុជាវៀតណាមអ្នកនាំពាក្យបន្ថែមថាទោះបីករណីរុយសរីករាលដាលក្នុងដំណាក់កាលដំបូងក្តីតែក្រសួងព្រួយបារម្ភចំពោះករណីនេះដោយបានចាត់មន្ត្រីជំនាញចេញយុទ្ធនាការបង្ក្រាបនិងចុះអប់រំណែនាំដល់កសិករដោយផ្ទាល់ដោយក្រសួងក៏សម្គាល់ឃើញថាសត្វរុយសនេះធន់ទៅនឹងថ្នាំជាងសត្វដង្កូវដែលរីករាលដាលកន្លងមកម្យ៉ាងវិញទៀតនៅពេល ដែលប្រើថ្នាំកម្ចាត់រុយសនេះខុសពីដង្កូវហ្វូងព្រោះវាអាចផ្លាស់ទីបានកញ្ញាបញ្យល់ថាដង្កូវហ្វូងវាអត់មានស្លាប់ទេវានៅតែមួយកន្លែងយើងប្រើថ្នាំឬមួយក៏ទឹកមកពន្លិចវាគឺវាងាប់ផ្លែកពីដង្កូវហ្វូងរុយសនេះនៅពេលយើងបាញ់ថ្នាំវាហើរចេញហើយនៅពេលវាហោះទៅកន្លែងផ្សេងអញ្ចឹងវាចេញពីកន្លែងយើងបាញ់ថ្នាំនិងវាអត់មកវិញទេវាមកវិញអត់កើតវានឹងងាប់ប៉ុន្តែ រុយសដែលហោះទៅកន្លែងផ្សេងនេះវានឹងរៀបត្បាតកន្លែងផ្សេងទៀតគួរជម្រាបផងដែរថារុយសស្ថិតក្នុងលំដាប់គ្រួសារគឺជាពពួកចុចបើកចញ្ជក់យករុក្ខជាតិក្នុងរុក្ខជាតិមកចិញ្ចឹមជីវិតវាមានដងខ្លួនស្រទន់ដែលគ្របដណ្ដប់ដោយស្លាបពណ៌សរុយសបំផ្លាញដំណាំស្រូវមានឈ្មោះវិជាសាស្ត្រវត្តជីវិតរបស់រុយសមានរយៈពេលដល់17ទៅ21ថ្ងៃក្នុងរុយសមួយក្បាលវាអាចពងបានចន្លោះពី100ទៅ200ពង ក្នុងរុយសមួយក្បាលវាអាចពងបានចន្លោះពី100ពងហើយវាពងផ្នែកខាងក្រោមនៃស្លឹកស្រូវសត្វចង្រៃប្រភេទនេះវាបំផ្លាញដំណាំស្រូវដោយផ្ទាល់តាមរយៈការចិញ្ចក់រុក្ខជាតិពីស្លឹកស្រូវសកម្មខ្លាំងនៅពេលព្រឹកធ្វើឲ្យស្លឹកប្រែពណ៌លឿងនិងរួញវាបំផ្លាញខ្លាំងលើស្រូវក្នុងវគ្គលូតលាស់ពិសេសក្នុងដំណាក់កាលនិងបាយគុំប្រសិនបើប្រជាកសិករឃើញរុយសច្រើនបំផ្លាញស្រូវស្ថិតក្នុងវគ្គ បង្កបង្កើនផលពិសេសដំណាក់កាលចេញគួចេញផ្កានោះវានឹងធ្វើឲ្យគ្រាប់ស្រូវស្កកជាច្រើនចំពោះវិធានការគ្រប់គ្រងនិងកម្ចាត់រុយសដែលកសិករគួរអនុវត្តមានចុះពិនិត្យវត្តមានរុយសក្នុងស្រែយ៉ាងតិចពី2ទៅ3ដងក្នុងមួយសប្តាហ៍ពេលមានវត្តមានរុយសចន្លោះ10ទៅ40ក្បាលក្នុងមួយគុំប្រើប្រាស់វិធានការគីមីដោយប្រើថ្នាំកសិកម្មបាញ់ថ្នាំនៅពេលព្រឹកចន្លោះម៉ោង6ទៅម៉ោង9ព្រឹក សម្អាតស្មៅដែលជាចម្រក់រុយសទាំងក្នុងនិងបរិវេណស្រែប្រើអន្ទាក់ស្អិតពណ៌លឿងឬពណ៌បៃតងតោតក្នុងស្រែក្នុងករណីស្រែប្រជាកសិករមានរុយសតិចប្រើល្បាយទឹក ទឹកដប់លីតរួចច្រោះឲ្យស្អាតហើយបាញ់កន្លែងដែលកើតរុយសក្នុងករណីត្រូវប្រើប្រាស់ថ្នាំកសិកម្មត្រូវជ្រើសរើសថ្នាំកសិកម្មណាដែលមានបញ្ជីត្រឹមត្រូវក្រុមហ៊ុនហ៊ូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង